No, no, no. Dia cok muk nyembat ai. Ni. Macam. Khôi mong bà bố nó khí. Nè, bà giặt mình tên đường tuần sắp bà bố. À, bà nhu. Ồ, cột bà chân này. Đâm bây giờ mũ áo vinh. À. Tôi sẽ át khăn nạc bà bố. Xâm rõ tê sắp hiếp này tí ní. Đôi khi nhóm bà chạy chung bà bố tặng ọ khí nền chấn thà. Khi chia xâm rõ tê sắp hiếp đó cũng rõ mũi. Đại bà bố ách mưa khơi tại bì cọc bà lì tại bà nô tì. Đói xa ấy. Tiếng và xa, tiếng xâm rõ tế giập hiệp bạch ní cứ nhóm nơi cọc bà lý. Chắc màn thà, tôi tầm ở đó cọc bà lý từ bộ ôn bán khuyên tế giập hiệp mùi nâng. Rồi lúc xâm rõ cứ bố khíu sở ngặt đọc bì rồi lúc vay máu. Bà chân chìa bật tật xô xô ní cứ sát khăn tầm ở đó. Chắc bàn bà chạy chung bộ ôn thà xâm khăn bằng phót. Cứ ẩm náu phô thô mà chết bỏ kì. Bà nhây bì bà sát nâng bà sát con tài chìa thơ mô. Đại cắt xma xma lược đồng riếp. Đã bà tốc lưu khi nếu mình sơ miên, bà chẩm lãm sơ miên ấy chẳng thì bàn tay bán cứ bán khlắng. Bà trọng thà bà thua mà chết nâng tay mà đoàn. Cô rộp chú vệ xua bà bà ôn, tôi đã sử dụng chân tặng ọc nế. Đại gặp phong tàn đàn tù xuân à, cáp xa nơi lưu rụng đua TV. Nâng phêch bộ phẹt ra chế tì cổ rộp rộp ăn. Bà bà ôn chụp chì mùi khi nhóm mà đoàn tiết nơi bà sát bò rán, nơi đồng bàn ưu lưu bật tú. Hai bà sát ní cứ chia bà sát chùm nà mùi đại sang song láng chụp mọt xa mọt đại bà bà ôn. Hai bà sát nơi ưu lưu bật tú ní cứ chia bà sát đại cổ rộp đồng đập lời chô tạ đòi bạch đám chứ. Chia bà sát cứ đám cả ngọc bà bà ôn. Bà phết cả ngọc đôi nơi càng bà chia dương bà kà bà hôm bà hôm á nè. Cứ đám cả ngọc tràn tạm bà đồ xâm khăn bà phốt cứ bà sát ní xa bố tạ đòi bạch ở sát xóa. Hai kê miên bầm rám ham mần aoi bạch ở dược chùm này à ha dược phê chạ dược tắc dược ấy chô tế. Đại xa tại sát xóa nâng vì ai tập đào mê chùm này à ha tặng ọ nâng hai mì giang mê tiết kê thai đã xa bạch ở thán. Bà cứ ọt aoi miên phò rùm khan pi xa bộ đồp rư cơ thong plastic tì bộ bộ nọc nìa mọt đó cả lấy ní. Bà xâm rõ tìs hiếp thò mê chết cứ sát xa át. Rùm xâm chùm mùi nâng phí nhu tìs cho chế chán đại gặp bông tài bạch ở chốc máu chìa bà tò bộ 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 bà đã kháng kháu nâng khuyên bà sát bà rán nơi chuộp nâng mọt tật hồi mọt tí tăng cả lấy ní bộ bà ôn khuyên khuyên xe liệt bà hai chìa phát lạnh tới cháy phù đồng râu ơi bà đã phí nhu tưởng ọc trời xe liệt xe rộng bạp ní đùi nhìn đồ nê dì chẳng bà ôn rưu cơ bà mình xe liệt xe rộng kì chôn à nè bà chôn xài kà bạch cái màu chẳng máu bàn tay bà xanh chìa bà đã dương chôn xe liệt xe rộng đá xe liệt xe rộng chẳng xùm mà giang đáy bê dương xe liệt xa rong phía xa đô nè xí có hai thà xa rong đôi bà phía xa khám ai dương đáy bà bồ nọc nè chân liệt bà đá phía xa mà chân đuôn ngoài đập bên chân dương xa đập tới mẹ rõm thà đôi nâng phía xa khám ai dương đáy thu lộp một giây đáy đôi giờ khi nhóm chuẩn bị bà bồ chân phía xa cái hai bà xa rr xa điên nâng phía xa khám ai dương đáy nè bà bồ chô máu nâng khuyên bà đá kà phù bà xa ạp bạn sẽ hãy sử dụng và này cái này được bạn chỉ việc chú tỏ lời tạm làm tôi sẽ là chị bằng tỏ bộ phần đó khi nế về đại bộ phần mặt đó này khẳng mục này cầm trên đó là người ta bật sát bảo rán bà cứ miền sẽ là trở đặc bà phần này mình sẽ là trở đặc bị đáo mê bàn kê sẽ xe chị phá đạo phí nhu mưu lắm bộ phần đó khi nế nơi tì tăng cái này đi tài mặt đoàn hay ở phía đại bộ phần mặt đó khuyên cầm trên đó đại cổp tự đòi đàm ca chồng phá chị tràn đám hay ca chấm phá của bông tài bật ở trên ca chia bật đào bật đào anh tiết tiết sát chương đi từ tiết bông ôn cam chân đào lên cứ sát khăng đã hỏi nhiều từ chỗ bà quạt thọt rụng anh nội sao vậy phía trán cứ nơi cam chân đào đang tai mà đòn đại sa tại cam chân đào ní cái làng từ lớp này bà sa bảo đoán cứ sát bà dừng vậy tới cứ ca hiệp chấm chia xuân cho bá cứ sát tai mà đòn sát khăng xuân cho bà tại còn là chỉ việc chun bông ôn ha mình sơ miên cái bông có bắt chấm lại tam prang tam ấy bảo mà này hay ní mà đó cái này ní về bông ôn mưa cho tập này khăn cống tập khuyên tha cái lại nít sạt mong muốn khuyên nhé sạt khăn này hơi màu đỏ lướt quá chờ đón tại cùng lên cho muối dương cùng căn chẳng này dương cùng bay bao về chẳng thế này nè mong muốn mà đó khuyên và sạt gì nít lòng thuyền mong muốn khuyên nhé mà lòng thuyền chỗ hay nè chấm lại bọc kia miên tập pân pân đằng để lại nạn chấn phía chán chán tại chấm lại bài này bàn tay và chấm lại tam prang tam sơ so tam ấy mình sơ miên bảo mà này bông bồn lại cái nạn tích tu chứ cái ạt sơ chỉ lại ấy chấm lại bà tràn thế phía tràn tại mò kia bật tộp tiền rồi mở tam lòng thuyền châu được hàng khánh cái ạt ao châu đấy nè bông bồn mà hay học vậy để bông bồn test ná cứ test ná tất tập hiệp đại sa tại sầm rót tập hiệp này tin đi mà cứ sát sát ở lưới bông bồn thuyền đầm nào mà kia cho mùi năng bà sát nè cái lại nè đại khi ông chọn bằng hai bông bồn tặng ở khnía cứ cái lại nâng hơi
ដែលភ្ញៀវមកទស្សនាមិនភ្លេចហើយមិនអាចថារំលងបានគឺទេសភាពមួយនេះបាទជាប់នឹងមាត់សមុទ្របងប្អូនឃើញស្អាតកម្រិតណាស្អាតខ្លាំងណាស់ណាបងប្អូននេះបង្ហាញពីផ្នែកខាងលើតិចទៀតបងប្អូនទៅមើលដល់ផ្នែកខាងក្រោមបន្តទៀតទើបឃើញថាសម្រស់ទេសភាពនៅទីនេះគឺពិតជាស្រស់ស្អាតខ្លាំងតោះឥឡូវយើងចុះទៅមើលផ្នែកខាងក្រោមអូអានោះធំធំជាងគេអូធំមកបងប្អូនអរគ្នានេះដូចមេតបវានៅនេះហើយបាទធំដេកធ្វើអាំងហើយធំមែនតើណាបងប្អូនធំខ្លាំងហ្មងខ្ញុំអត់ដែរឃើញស្វាប្រភេទពួកស្វានេះធំម្លឹងម្លឹងតែខ្ញុំក៏អត់សូវហ៊ាននៅក្បែរនិយាយត្រង់ទៅខ្ញុំខ្លាចបំផុតគឺស្វាហ្នឹងហ្មងបងប្អូនដោយសារនេះវាខំកញ្ញៃហ្មងដល់ពេលអញ្ចឹងខ្ញុំអត់សូវចូលចិត្តស្វាប្រហែលទេតោះធ្វើដំណើរមកលើនេះនេះអូស្វានៅលើដើមឈើនេះមកកន្លែងនេះស្អាតបងប្អូនអូខេស្អាតខ្លាំងណាស់បងប្អូនអើយនេះភ្ញៀវគាត់មកថតរូបកន្លែងហ្នឹងណានេះស្អាតណាស់អូយសម្រស់ទេសភាពអូដូចយើងចូលមកពលានគេដាក់រូបសំណាក់ទឹកអលកនៅក្នុងពលានយន្តហោះពលានយន្តហោះឥណ្ឌូនេស៊ីនៅកោះបាលីពេលយើងចូលមកគេដាក់រូបជាថ្មថ្លាបាទជ័រថ្លាហើយគេដាក់ជាពលឺហើយគេបង្កើតទឹករលកចឹងបងប្អូនបង្កើតពណ៌ទឹករលកចឹងអូវ៉ាវបងប្អូនមកកន្លែងនេះបងប្អូននឹងឃើញកាន់តែស្អាតនោះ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 ហោហើយវាឆក់មួកខ្ញុំបាត់ហើយនេះអឺមិនចឹងយកចាប់មួកយកហ្មងអូយខូចម៉េះស្វានៅនេះខូចម៉េះខូចហ្មងបងប្អូនអរគ្នានេះប្រយ័ត្នមែនតើរឿងទូរស័ព្ទបងប្អូនភ្ញៀវអូគាត់បោះចំណៃដើម្បីយកមួកឲ្យវិញអអូបងប្អូនឆក់មួកខ្ញុំហ្មងខ្ញុំអត់ដឹងថាវានៅកន្លែងណាទេខ្ញុំពងឈរឈរវាឆក់មួកខ្ញុំហ្មងហើយតោះតាលោកតាម្នាក់គាត់បោះចំណៃឲ្យទៅបោះជែកបោះសដៃដីបោះអីទៅបានវាតម្លាក់មួកហ្នឹងឲ្យខ្ញុំវិញអូយខូចម្លេះលោកអើយ no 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 អាយ៉ូអូបាននេះបាននេះបានទេបងប្អូនខូចខូចម៉េចបងប្អូនកើតទេមកប្រយ័ត្នប្រយែងតិចមកលេងកន្លែងនេះអូទេសភាពនេះស្អាតចង់បង្ហាញបងប្អូនថាទេសភាពស្អាតស្អាតខ្លាំងណាស់បងប្អូនឃើញទេកន្លែងនោះមានរូបចម្លាក់ធំមួយបាទកន្លែងនេះថតរូបស្អាតតែម្ដងតោះឥឡូវបងប្អូនទៅមើលប្រាសាទផ្នែកខាងលើតោះបងប្អូនទាំងអស់គ្នាបើនិយាយពីទិដ្ឋភាពប្រាសាទក្បូរក្បាច់រចនាប្រាសាទមិនមែនថាប្រអប់របស់គេលើកសរសើររបស់យើងអីអត់ទេព្រោះថាជាតិសាសន៍នីមួយនីមួយសុទ្ធតែមានលក្ខណៈពិសេសរៀងរៀងខ្លួនអញ្ចឹងឥណ្ឌូនេស៊ីក៏គាត់ប្រាសាទមានលក្ខណៈពិសេសតាមបែបប្រពៃណីជំនឿរបស់ឥណ្ឌូនេស៊ីអញ្ចឹងទៅប៉ុន្តែបើនិយាយពីក្បូរក្បាច់រចនាបងប្អូនអ្នកគ្នាគឺតាមប្រាសាទនៅឥណ្ឌូនេស៊ីនេះក្បាច់រចនាអត់ដូចប្រាសាទខ្មែរយើងទេប្រាសាទខ្មែរយើងលំអិតក្បាច់រចនាបានស្អាតខ្លាំងណាស់ក្បាច់ដូនតារបស់ខ្មែរយើងណាមិនថាប្រអប់គេទៅសើខ្លួនឯងទេប៉ុន្តែគ្រាន់ថាឥណ្ឌូនេស៊ីនៅលើកោះបាលីនេះប្រាសាទបុរាណមិនសូវមានក្បាច់មែនប៉ុន្តែគេមានហៅថាសម្រស់ទេសភាពអំណោយផលពីធម្មជាតិបងប្អូនចង់បញ្ជាក់ជូនបងប្អូនអញ្ចឹងអញ្ចឹងហើយបានជាផ្នែកមួយនៃការតាក់ទាញភ្ញៀវទេសចរបានខ្ពស់បានច្រើននឹងដោយសារមូលហេតុនឹងបងប្អូនមើលស្ពានគេដើរមើលស្ពាននឹងគឺភ្ញៀវទេសចរដើរគៀកគៀកជាមួយនឹងមាត់ច្រាំងនៃភ្នំដើម្បីមើលទៅផ្ទៃសមុទ្របាទស្អាតខ្លាំងណាស់រលកសមុទ្រគឺពណ៌ខៀវស្រងាត់ដល់ពេលរលកវាយមកបាទចេញជាបាត់ទឹកសសនេះគឺស្អាតខ្លាំងតែម្ដងអញ្ចឹងបានបញ្ជាក់ជូនបងប្អូនថាសំខាន់បំផុតគឺអំណោយផលធម្មជាតិរបស់គេបើនិយាយពីប្រាសាទហ្នឹងប្រាសាទគាត់តែជាថ្មដែលកាត់ស្មើលើកតម្រៀបដាក់បតបបតបលើគ្នាមិនសូវមានក្បាច់ចម្លាក់មិនសូវមានអីច្រើនទេប៉ុន្តែបានគឺបានខ្លាំងបាទត្រង់ថាបាទធម្មជាតិនឹងតែម្ដងបងប្អូនអ្នកគ្នាឲ្យប្រាសាទកន្លែងតួកដាលហ្នឹងគឺគេបិទមិនឲ្យភ្ញៀវចូលទេលក់សបុតមែនប៉ុន្តែឲ្យយើងមើលពីក្រៅកដាលគេសម្រាប់តែធ្វើពិធីតាមបែបប្រពៃណីប្រជាពលរដ្ឋរបស់គេតែប៉ុណ្្នឹងទេបងប្អូនឥឡូវបងប្អូនមកជាមួយខ្ញុំដើម្បីទៅមើលបាទឲ្យគៀកជាមួយនឹងផ្ទៃសមុទ្រចុះទៅផ្នែកខាងក្រោមជាមួយខ្ញុំទាំងអស់គ្នាបាទសូមជួយបងប្អូនអំភើយផាយផាត់ស្វាចាប់ទៀត
ស្លៀកសរងលឿរងចឹងម៉ាញ់ភើយផាយផាត់បងប្អូនបើដើរទៅវាលាត់ចឹងហើយអញ្ចឹងដើរទៅអញ្ចឹងហ្មងទៅបងប្អូនឥឡូវចូលមកផ្នែកខាងក្រោមជាមួយខ្ញុំនេះខ្ញុំទៅសារការរៀបចំបាទទៅសារខ្លាំងការរៀបចំហ្មងដោយសារអីដោយសារតែគេដាំផ្កាបានស្អាតហើយខ្ញុំទុកមួកខ្ញុំបន្តិចបងប្អូន No ខ្លាចហ្មងខ្ញុំជាមួយសัตว์នេះខ្ញុំអត់សូវត្រូវធៀបគ្នាទេសត្វស្វាដូចមិនខ្ចីបងប្អូនមិនមែនស្អប់ទេប៉ុណ្ណេះដោយសារតែនោះអូយស្អាតណាស់បងប្អូននោះនេះបងប្អូនមើលពីខាងនេះទៅមើលឃើញស្អាតទេបាទអញ្ចឹងបានន័យថាប្រាសាទនៅទីខ្ពស់បាទនៅច្រាំងភ្នំនេះឯងហើយបងប្អូនដើរចុះមកខាងក្រោមតាមស្ពានបដាបដាហ្នឹងបន្តែបញ្ជាក់ជូនថាមកកន្លែងនេះប្រយ័ត្នបំផុតគឺកាបូបហើយនិងមួករបស់យើងបាទកាន់តែជាប់ព្រោះមិញខ្ញុំប្រាប់ឲ្យបងប្អូនប្រយ័ត្នតែខ្ញុំម្លែងនិយាយប៉ោកវាឆក់ប្រូចបាទនេះអូស្អាតណាស់ចាំមើលទៅមើលពីផ្នែកខាងនោះមកទៀតកាន់តែស្អាតទៀតហើយដល់បងប្អូនទាំងអស់គ្នាបន្ទាប់ពីដើរចេញពីផ្នែកប្រាសាទខាងលើប៉ុយបាទនៃភ្នំជាប់នឹងមាត់សមុទ្រណាបងប្អូនតែខ្ញុំហៅថាភ្នំបងប្អូនថាភក្ត្រាហៅភ្នំមិនកោះបាទប៉ុន្តែកោះហ្នឹងវាដូចជាភ្នំដដែលបើសិនជាអស់ទឹកសមុទ្រទៅវាទៅជាភ្នំនឹងឯងប៉ុន្តែឥឡូវខ្ញុំហៅថាកោះចុះបាទបន្ទាប់ពីបាត់ឲ្យយើងដើរផុតពីផ្នែកប៉ុយនៃថ្មរបស់កោះដ៏ខ្ពស់សម្លឹមបាទស្អាតខ្លាំងនោះបងប្អូនអរគ្នាដើរចុះមកផ្នែកខាងនេះគឺមានពើយមួយឲ្យភ្ញៀវទេសចរអាចអង្គុយថតរូបអនុស្សាវរីយ៍នៅទីកន្លែងនេះហើយបងប្អូនមើលថ្មបាទកន្លែងបាត់អកោះនេះមានថ្មមួយកំពុះបាទនៅខាងក្រោមហើយទឹករលកនេះថ្លាដូចកញ្ចក់បងប្អូនទឹកសមុទ្រហ្នឹងថ្លាដូចកញ្ចក់ហើយដល់ពេលរលកវាយមកគឺស្អាតខ្លាំងណាស់បងប្អូនហើយមើលទៅផ្នែកខាងនោះគឺកាន់តែស្រស់ស្អាតថែមមួយកម្រិតទៀតកន្លែងនោះមានភ្ញៀវទេសចរគាត់មកងូតទឹកកំសាន្តណាប៉ុន្តែមិនមែនចុះតាមនេះទេបងប្អូនក៏មានទូកជូនភ្ញៀវមកងូតទឹកបាទនៅប៉ែកបាត់អពើយនៃថ្មនោះគឺស្អាតខ្លាំងណាស់បងប្អូនសម្រាប់ទេសភាពនៅទីនេះដោយខ្ញុំបញ្ជាក់ជូនបងប្អូនទាំងអស់គ្នាអញ្ចឹងថាគឺជាសម្រាប់ទេសភាពដ៏កម្រមួយដែលបងប្អូនអាចមើលឃើញតែពីកោះបាលីតែប៉ុណ្ណោះទេដោយសារទាំងប្រាសាទទាំងសម្រាប់ទេសភាពបែបនេះគឺខ្ញុំនៅកោះបាលីអញ្ចឹងបានថាតើតែមកដល់កោះបាលីទើបបងប្អូនបានឃើញទិដ្ឋភាពមួយនឹងហើយសំខាន់បំផុតគឺរលកបែកបាត់ទៅជាពណ៌ដ៏ស្រស់ស្អាតនោះដែលខ្ញុំសរសើរមិនដាក់ពីមាត់ទៅបងប្អូនទាំងអស់គ្នាដែលទិដ្ឋភាពទាំងអស់នេះបាទគឺបងប្អូនឃើញហើយគឺតែជាក់ចិត្តហើយថាមកលេងបាលីពិតជាមិនស្ដាយលួយមែនណាបងប្អូនអរគ្នាអត់ស្ដាយលួយទេដោយសារតែសម្រាប់ទេសភាពគឺស្រស់ស្អាតខ្លាំងអ្វីដែលខ្ញុំបង្ហាញជូនបងប្អូនទាំងអស់គ្នានេះมันមានចេតនាអីថាភក្ត្រាផ្សាយស្រុកគេមិនជួយផ្សាយស្រុកយើងតាមពិតទៅរំដួល TV គឺខ្ញុំដើរនៅក្នុងប្រទេសកម្ពុជាថតតំបន់ទេសភាពផ្សេងផ្សេងនោះគឺរយៈពេលយូរខែមកហើយហើយក៏បានគ្រប់25រាជធានីខេត្តបាទនៅក្នុងព្រះរាជាណាចក្រកម្ពុជាប៉ុន្តែកម្ពុជានៅមានកន្លែងកំសាន្តពិសេសច្រើនទៀតដែលខ្ញុំមិនទាន់បានទៅដល់ហើយក៏មិនទាន់ថតអស់ដែរប៉ុន្តែខ្ញុំគ្រាន់តែចង់បង្ហាញឲ្យបងប្អូនបានឃើញពីប្រទេសគេខ្លះបានឃើញពីស្រុកគេខ្លះកុំឲ្យថាភក្ត្រាបង្ហាញតែកម្ពុជាពេលខ្លះបងប្អូនចង់មកលេងក្រៅប្រទេសដែរតែអត់មានពេលវេលាបងប្អូនខ្លះហ្នឹងក៏គាត់ថាគាត់អត់មានថវិកាសម្រាប់មកលេងក្រៅប្រទេសដូច្នេះទើបរំដួល TV ក្រុមការងារសម្រាប់នៅក្នុងការបន្តដំណើរបាទចេញពីកម្ពុជាឆ្ពោះមកបណ្ដាប្រទេសមួយចំនួននៅលើពិភពលោកប៉ុន្តែមិនទាន់ដឹងថាបានប្រមាណប្រទេសហើយនឹងទៅប្រទេសណាខ្លះទេគ្រាន់ដឹងថាពេលនេះខ្ញុំបានមកដល់ម៉ាឡេស៊ីខ្ញុំបានមកដល់ឥណ្ឌូនេស៊ីហើយក៏ខ្ញុំបានទៅទឹកដីរបស់ប្រទេសវៀតណាមហើយដែរបាទគឺមួយចំនួននេះបងប្អូនអត់ទាន់សោះអត់ទាន់គ្រប់កន្លែងទេគ្រាន់តែចង់បង្ហាញទិដ្ឋភាពទាំងអស់ហ្នឹងឥឡូវជាក់ស្ដែងដូចនៅឥណ្ឌូនេស៊ីនេះគឺបាននៅលើកោះបាលីដែលសម្បូរទៅដោយប្រពៃណីទំនៀមទម្លាប់វប្បធម៌ហើយនិងសម្រាប់ទេសភាពដ៏ស្រស់ស្អាតបង្ហាញជូនបងប្អូននៅទូរទស្សន៍ស្រីកជនឲ្យបានតាមដានទស្សនាពេលណាដែលបងប្អូនចង់មកលេងគ្រាន់តែ search រំដួល TV ឬក៏ share ទុកទៅបងប្អូនមកលេងកន្លែងហ្នឹងប្រាប់ធัวថាខ្ញុំចង់មកកន្លែងហ្នឹងសម្រាប់ទេសភាពនៅនឹងស្អាតជាមួយចូល2គេជូនបងប្អូនមកតែបើបងប្អូនគ្មានពេលមកបងប្អូនអាចមើលតាមរយៈរំដួល TV ដោយមិនចាំបាច់ចំណាយលុយក៏បងប្អូនអាចបានឃើញទិដ្ឋភាពទាំងអស់នេះដូចគ្នាដែរបាទអញ្ចឹងណាបងប្អូនដែររំដួល TV គ្រាន់តែចង់ចែករំលែកបាននៅតំបន់កំសាន្តតំបន់ទេសចរឲ្យបងប្អូនទាំងអស់គ្នាបានតាមដានទស្សនាថាទិដ្ឋភាពទាំងអស់នេះគឺពិតជាត្រជាក់ភ្នែកហើយប្លែកអារម្មណ៍អរគុណណាស់ដល់បងប្អូនដែលបានចែករំលែកនិងបានតាមដានទស្សនាហើយក៏អរគុណដល់ Zoom Film Zoom Film នៃឯកទេសផ្សាយផ្ទាល់គ្រប់កម្មវិធីរដូវកាលជួបជុំពិធីបុណ្យទានក៏ដូចជាមង្គលការជិតមកដល់តរតម្លៃពិសេសផ្ដល់ជូនបងប្អូនទាំងអស់គ្នាតាក់ទល់ Zoom Film បងប្អូនតំណាក់តំណង Zoom Film ដោយបងប្អូនបានជួយគ្រប់គ្រងរំដួល TV ដែរដែលសារ Zoom Film គាត់គ្រប់គ្រងនៅក្នុងការផលិតវីដេអូតាមរយៈក្រុមការងាររំដួល TV Zoom Film នៃឯកទេសផ្សាយផ្ទាល់គ្រប់កម្មវិធីគណៈនេះខ្ញុំភក្ត្រានិងក្រុមការងារសូមអរគុណសូមគោរពលា